លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic TV បន្ទះពណ៌បៃតង Prim Notebook ពណ៌មុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុតធីតាលោកនេះសាប៊ូកក់សក់ Nora ដែកហ្វ្លីនបំបារករៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយចុករួយសាច់ដុំនឹងដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតតាសុំក្រុមមិត្តសួរប្រិយមិត្តតាសនិជនទាំងអស់ជាទីគោរពនិងជាទីត្រីស្វាគមន៍មកកានកម្មវិធីអាណាចក្រនារីចា៎តែកម្មវិធីរបស់យើងគឺមានតាំងពីវគ្គទី1វគ្គទី1គឺយើងនិយាយអំពីប្រធានបទស្នេហាវគ្គទី2ចា៎វគ្គទី3គឺយើងនឹងបានជួបជាមួយនឹងមិត្តភ័ក្តិរបស់យើងហើយវគ្គទី4យើងនឹងបានឃើញអ្វីដែលផ្លែផ្លែដែលកម្មវិធីរបស់យើងនឹងបង្ហាញជូនចា៎តែកម្មវិធីរបស់យើងក៏មានផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសៅរ៍អាទិត្យវេលាម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់ចៅគាត់ហើយលោកអ្នកគ្រាន់តែធ្វើការ like share ក៏ជួយមែនសិនទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកចាប់ពី10ឆ្នាំទៅនឹងទទួលបានរង្វាន់ពីកម្មវិធីអាចារ្យរបស់យើងផងដែរចាំនិយាយពីរឿងស្នេហាថ្ងៃនេះនិយាយពីអីទេលោកចាសស្នេហានិយាយពីអីចាស្នេហានិយាយពីអីធ្វើកាយវិការធ្វើអីគ្នានិយាយគ្នារឿងអីអត់ទេគាត់ខ្ញុំថាគាត់មាននឹងស្អាតណាស់ចាសប្រហែលគាត់មានស្នេហាចាសអត់មានណាខ្ញុំមានស្នេហាខ្ញុំមានស្នេហាមកពីណាបាយគ្នាតើអូយឡើងខ្លាំងបងឲ្យសុខសុខទេសុខសុខទេសុំឲ្យនេះមីលីត្រនេះបងអង្គចាបងឲ្យតែបងឲ្យដឹងរឿងអីនិយាយពីអីនិយាយពីអីស្នេហាញឹមកាក់បាក់បាក់មែនចាអត់ទេឥឡូវសុំប្រធានបោះស្នេហាមកនេះមានអីផ្ទះសុបាយនៅហ្នឹងអេតាជៀងហ៎តាជៀងហ៎នឹងចាជៀងហ៎ជៀងហ៎ជៀងជាមួយបងពេជ្រខ្ញុំប្រាប់បងពេជ្រមកថាអានេះថ្ងៃនេះគឺសាំណាស់ឡែកមកពីបងនេះបាទអត់ខ្ញុំមានបាននិយាយ10ឆ្នាំមកមានរៀនតែបរោយើងហ្នឹងសំជើញចាទានរបស់ស្នេហាគឺតកតទៅនឹងការស្រឡាញ់គ្នាតើតមានផលប្រយោជន៍ឯបានយើងស្រឡាញ់គ្នាចឹងនិយាយថាតើតមានប្រយោជន៍ផលប្រយោជន៍រៀងៗខ្លួនឯបានយើងចាតើថាមានភាពតំណងស្រឡាញ់គ្នាចឹងណាវាយើងបាក់ថាដែរវាដោយបុគ្គលដែរបងអត់ទេចាមនុស្សយើងទាំងអស់គឺអញ្ចឹងបើសម្រាប់ខ្ញុំបើខ្ញុំនិយាយចែកយើងនិយាយក្នុងគ្រួសារចោះគេថាអឺភាកច្រើនតែឮគេនិយាយចែកអត់កាត់មេតិចសម្រាប់យើងដីស្រីយើងប្រុសនោះអាហ្នឹងវាជាផលប្រយោជន៍យត់ផលប្រយោជន៍មែនទេបងអាហ្នឹងមិនផលប្រយោជន៍មែនទេអីបងនិយាយថានៅមួយគ្នាបងយើងចេះជួយគ្នាហ្នឹងវាយោងគ្នាតែផលប្រយោជន៍គេចង់និយាយពីរឿងចង់យើងចង់ឲ្យបានខ្ញុំស្រឡាញ់មងមុលចឹងខ្ញុំចង់បានអីពីមងមុលចឹងអាហ្នឹងហៅផលប្រយោជន៍ទៅចាដូចមេតិចឹងពេលឧទាហរណ៍ថាឲ្យតែមក baby baby បងនេះវាចង់សុំឲ្យយើងហើយបងអត់ទេដើម្បីផលប្រយោជន៍អូនបងដើម្បីផលប្រយោជន៍បើសម្រាប់ខ្ញុំបើសម្រាប់ខ្ញុំខ្ញុំមិនដឹងថាអ្នកផ្សេងមានតែសម្រាប់ខ្ញុំពីព្រោះថានៅពេលដែរថានៅពេលដែរមានគេនៅក្បែរខ្ញុំធ្វើឲ្យខ្ញុំសុបាយឥឡូវខ្ញុំសូមកាត់សិនមកខ្ញុំមានភាពកក់ក្ដៅដូច្នេះខ្ញុំគិតថាឥឡូវខ្ញុំសូមកាត់ខ្ញុំទទួលបាននៅប្រយោជន៍ពីគេខ្លាំងណាស់ចាគិតថាខ្ញុំអត់ដែរឃើញមួយឯងបានប្រយោជន៍ពីគេអូនឃើញគេបានប្រយោជន៍ពីបងឃើញឲ្យប្រយោជន៍គេចាអូខេឥឡូវចឹងតែមតិនឹងខាងគេបងប្អូនទុកអ្នកគេចឹងគាត់គិតមិនខ្ចាថាតើស្នេហាគឺថាត្រូវតែទៀមទាប្រយោជន៍ពីគ្នាចឹងហ្មងឬក៏មិនចាសូមជើញអត់ត្រូវឯងស្នេហាគឺជាការស្វែងយល់ពីគ្នាហើយចេះយល់ទុកធរៈគ្នាទៅវិញទៅមកចាថាត្រូវអត់ត្រូវឯងគឺស្រឡាញ់គ្នាឃើញអត់ត្រូវតែពេលការឲ្យពឹងតែត្រូវពីគ្នាទៅវិញទៅមកចាស្មោះអូចានេះនារីស្នេហ៍ស្មោះចាស្មោះគឺគេអត់ចូលតែមិនដែរចាសម្រាប់អូនអូនគិតថាស្នេហាវាផលប្រយោជន៍ដែរទេចាតាំងពីស្គាល់គ្នារហូតដល់ឥឡូវគឺនៅតែ ping day រហូតប៉ុន្តែខ្សែកអេមានថ្ងៃណា black day អត់ប៉ុន្តែខ្សែកអីអូនខ្សែកថ្ងៃនេះដោះបាត់ហើយបាត់ថ្មីឌីគ្នាយ៉ាងហ្នឹងនឹងអីដោះអត់ថ្ងៃនេះបើចောက်យាយថាចេះបើសិនវាអត់ដោះទេក៏ធ្វើល្បិចមកត្រាក់ត្រាក់ដាច់យកអីចាំខ្ញុំខ្លាចទៀតពេលណាធ្វើកធាក់ដាច់ជើងអូខ្ញុំមិនចេះកាក់អាកូនសម្រាប់ខ្លួនឯងស្លាប់អូយអត់ដឹងក្រោយមកចង់ដឹងមកនេះនេះឡាប់បាត់ខ្ញុំអត់ចាំមើលមើលអើក៏ឡើយទៅស្នាជួយនឹងមតិទី2បាទសម្រាប់ខ្ញុំគឺស្នេហាយរុំទៅសម្រាប់ខ្ញុំគឺអត់គិតចឹងទេគឺស្នេហាត្រូវចេះឲ្យតម្លៃគ្នាចេះស្រឡាញ់គ្នាហើយចេះយល់ទុកធរៈគ្នាទៅវិញទៅមកអានោះបានហៅថាស្នេហាចាបានហៅគាត់ត្រូវឲ្យតម្លៃគ្នាទៅវិញទៅមកហ្នឹងបានហៅថាស្នេហា
จ้าจ้าปีมองกันตาเออหายก้มสไลด์มาแน่นยำปุ่งใหญ่ท่านยำบ้านพ่อไปย้อยเลยเนี่ยต่างคนท่านยำมาได้บ้านพ่อไปย้อยปีเกยำจะแต่งยี่แล้วจะมาไอ้เต้บุญยำจับโซ่นั่งโซ่ขอหรือกดบางลอยเยื่อไงจ้าแต่ยำปีไงยี่ปีเนี่ยเด้อใช่ไงยำมาเชียร์ต้องหยิบใบบุญไงใบไงยี่ใบใบกระต่ายใบใบให้นางเอาดอกบุญไอ้มวยเนี่ยโดยกันลอยจะเงี้ยกระเชียวกระเชียวกระทั่งยังคมสไลน์บางยังขอให้คมสไลน์เนี่ยขอติดสไลน์เกนเนี่ยเมียนดำใบเอ็นช่วยยืนยันตีนยันยัตเตอร์ใช่กันจังบาร์เนี่ยคลาสติดโดยจะใช่ไหมโอ้ยคมสไลน์เนี่ยขอสไลน์เนี่ยเมียนเนาะใช่มีไอ้ออนไลน์ลือเปียกใช่ครอจะเอาแต่เมียนนี่จ้าลือแต่บ้องลือรอลือรอไปแล้วเมียนนั่งแกเมียนหนึ่งมีสเปรย์มังโก้เลยคือกันเมียนรอเมียนจัดรอไปคลาสอู้แต่เขาท่าไฮสไลน์เนี่ยเมียนมาต้านเมียนเนาะเมียนจัดเลยเยอะไงไปท่าก็จังบ้านไอ้เหมือนเดิมเลยก็มีเช็ดบ้านนะครับโดยกรมการเงินยังมวยทางนักเคยไอ้จังแต่ติงไอ้ผมปนนักมาแล้วแกมีแต่ก็มีเช็ดจังจ้าโอ้ยจ้าเพราะฉันเช่นแบบนั้นก่อนมีนหายะให้ก่อนมีเช็ดติวิลอ้อเฉยเจ้อุ้ยเหนื่อยนะมีนานานานะอุ้ยปิดประมาณปีกระดับอุ้ยแต่ปนสั้นเหนื่อยนะมีนเอาปนสั้นร้อยร้อยอุ้ยแต่ก็โดนปนกูกระหน่ำสั้นโอ้โอ้วิลามาเลียนกันละอุ้ยแต่ว่าปนสั้นแต่ก็งานงานเธอกายดาตอมเมอร์ติงไอ้คนจัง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 มีเนาะนั่งในหางตาสนายสมองมีนจัดจังจ้าพอกระจายจะได้ทราบไปเรียนในการติดว่ายังมีกำหนดในขนมแบบนี้ก็ส่งไปเรียนสำหรับบันเทิงสนายไปกระจายก็มีเพียงจะอยู่แต่สำคัญเมื่อมันจะรวมการติดว่ายังเกี่ยวกับตอนติดฟังได้